គេមកពីបាត់ហើយតែមិនទុំញ៉ៅបានគេ200គីឡូមិនទៅវៀតណាមហ្នឹងណាចាមិនទៅថ្មីអត់ទាន់ទេឥឡូវវៀតណាមនេះគឺមកគាត់ដូរបានមកញ៉ៅតែខូច3ចាថាវាមិនល្អទាំងអស់មិនធំវាដូចរេរ6ទេចាមកគាត់វិញវាបន្តរហូតនេះគាត់បែឲ្យម៉ួយរហូតដែរម៉ួយកំងរហូតដែរគាត់ហ្នឹងគឺកំង150គីឡូបេះហើយគេរួចឥឡូវគឺកំង50គីឡូទៀតចុះហើយឃើញតាចៃចៃហ្នឹងគាត់មើលបេះព្រោះបេះទៅហ្នឹងចាចាចៃចៃរកចៃចៃអ្ហ៎យ៉ាណាចៃចៃទៅកាត់មកនេះយ៉ាចាក់នោះហើយឆ្ងាញ់អូតានេះមកណាខ្ញុំណស្នូលហ្នឹងចាចាគ្រប់ផលពីត្រេណាចានិយាយរួមខ្ញុំអូអានឹងរហូតដែរណាចាតែគាត់ថាយើងមិនបានចុះរហូតទេគឺថាម៉ួយកំងដាក់ម៉ួយកំងដាក់អញ្ចឹងណាព្រោះខ្ញុំដីដីបានជិះហាមិនខុសហ្នឹងហើយមិនថាបាក់មកបែកទឹកអស់មកបែកទឹកអស់បានលឺហាទៀតហ្នឹងគេចាំគេនេះបាទអូភ័យទៅតមកចា